បាទអឺសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់មេរៀនបន្ទាប់តាក់ទងជាមួយនឹងកម្មវិធី Mathcad របស់យើងហើយថ្ងៃនេះដែរគឺយើងនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រមូលបន្ទុកដែលមានអំពើនៅលើធ្នឹមអញ្ចឹងដូចសពមួយដងគឺយើងចូលមកយើងអាចកំណត់អឺសិលកិច្ចការទៅជា A4 ទៅហើយ orientation នេះខ្ញុំយកជា standard ឬក៏ខ្ញុំយកជា narrow ចុះអញ្ចឹងនៅក្នុងការប្រមូលបន្ទុកនៅលើធ្នឹមខ្ញុំមានរូបភាពគំរូមួយថាឧទាហរណ៍ថាយើងមានរូបភាពមួយខ្ញុំ copy យកមកដាក់ចុះនេះយើងមានរូបភាពប្លង់យើងថាបែបនេះហើយយើងចង់ប្រមូលបន្ទុកនៅលើធ្នឹមណាមួយឧទាហរណ៍ថាធ្នឹមប្រវែង5ម៉ែត្រតាមទិស5ម៉ែត្រនេះអញ្ចឹងយើងវាយចំណងជើងដូចរាល់ដងមកគឺ control T មកដាក់ថាយើងកំណត់ font font ជាទូទៅដូចបានបញ្ជាក់គឺយកខ្មែរ lemon ខ្មែរបាត់ដំបង K H M E R O S បាត់ដំបងអូខេវាលោតហើយអញ្ចឹង control T ការប្រមូលបន្ទុកលើធ្នឹមអញ្ចឹងនេះការប្រមូលបន្ទុកលើធ្នឹមរបស់យើងយើងអាចដូរពណ៌វាបានសិនជាយើងចង់ដូរពណ៌ font នេះយើងចង់ដាក់ហាច់របស់វាយើងអាចដាក់បានដូចគ្នាដែរនេះអូខេនេះការប្រមូលបន្ទុកមានអំពើលើធ្នឹមអញ្ចឹងយើងមានគ្រោងដូចខាងក្រោមនេះអញ្ចឹងដើម្បីកំណត់កម្ពស់ធ្នឹមបានយើងមានប្រវែងបែបនេះអញ្ចឹងប្រវែងតាមទិសវែងរបស់យើងហ្នឹងគឺខ្ញុំ control T មកដាក់ថាប្រវែងតាមទិសវែងវែងតាមទិសវែងខ្ញុំតាំងទិស5ម៉ែត្រនេះទិស Y នេះដោយ LB ស្មើនឹង5ម៉ែត្រកន្លែងនេះខ្ញុំគិតថាអ្នកទាំងគ្នាចេះវាយហើយគឺ L control សញ្ញាដកគឺវាតូចមកក្រោមហើយ shift សញ្ញាធ្មេញត្រី2សញ្ញាចុច2គឺខ្លាយជាសញ្ញាស្មើហើយ5ម៉ែត្រគឺយើងវាយលេខ5និងម៉ែត្រធម្មតាហើយទិសខ្លី LA ស្មើនឹង4ម៉ែត្រ4ម៉ែត្រឧទាហរណ៍ចឹងចុះអញ្ចឹងដើម្បីកំណត់កម្ពស់ធ្នឹមបានយើងត្រូវធ្វើម៉េចដើម្បីកំណត់កម្ពស់ធ្នឹមបានអញ្ចឹងអានេះយើងដាក់ថារូបមន្តសម្រាប់ឬក៏រូបមន្តក្នុងការកំណត់កម្ពស់ធ្នឹមអញ្ចឹងរូបមន្តក្នុងការកំណត់កម្ពស់ធ្នឹមអញ្ចឹងយើងតាំងដោយកម្ពស់ធ្នឹមយើងតាំងដោយហា sorry ហាស្មើបើវងកញ្ចក់មកយើងអាចចូលក្នុង matrix យើងយក2ក្លឹមមកហាចន្លោះ2ចន្លោះ2ម៉ាន1លើ8ទៅ1នៅលើ10គុណនឹង L នេះសម្រាប់រូបមន្តសម្រាប់ធ្នឹមមេដែលគេកំណត់ទូទៅហើយសម្រាប់ធ្នឹមរងឬក៏ធ្នឹមធ្វើការកម្រាលខណ្ឌពីរទិសហារបស់យើងនេះស្មើនឹងយើង copy ខ្ញុំសូម copy 1នៅលើ10ទៅ15 នៃ L L បើសិនជាយើងចង់បានកម្ពស់ធ្នឹមតាមអឺទិស B យើងដាក់ LB មកតាមទិសវែងអញ្ចឹង LB មកអញ្ចឹងវាឃើញឧទាហរណ៍ចន្លោះពី5ទឹកមក3ទឹកអញ្ចឹងធ្នឹមរបស់យើងដេញពី3ទឹកទៅ5ទឹកគឺយើងអាច design ដែកបញ្ចូលបានហើយ3ទឹក3ទៅ5ទឹកនេះពោះ1លើ10វាស្មើនឹង5ទឹកហើយហើយ1លើ15វាប្រហែលជា3ទឹក3អញ្ចឹងធ្នឹមហ្នឹងគឺចន្លោះពី3ទឹក3ទៅយើងអាច design ដែកបញ្ចូលបានហើយឬក៏3ទឹកកន្លះតែម្ដងទៅអាហ្នឹងក៏បានដែរអញ្ចឹងអានេះជាការសន្មត់កំណត់កម្ពស់ធ្នឹមអញ្ចឹងឧទាហរណ៍ថាយើងយកធ្នឹមតាមទិសនឹងយកមកសិក្សាចុះអញ្ចឹងយកទិសនឹងមកសិក្សាយើងរកបន្ទុកដែលសកត់លើធ្នឹមតាមទិសនឹងអញ្ចឹងអានេះយើងឃើញពី3ទឹក3ទៅ5ទឹកអញ្ចឹងខ្ញុំសន្មតថាប្រហាសមីនរបស់យើងនឹងស្មើនឹង4ទឹកតោះ400នេះយើងវាយធម្មតាទេវាយអក្សរហាសហើយបន្ទាប់មក control សញ្ញាដកវាយមីនធម្មតាមកហើយ shift សញ្ញាស្មើវាយ400មកអញ្ចឹងសន្មតហាសមីនស្មើ400អាហ្នឹងចំពោះកម្ពស់របស់ធ្នឹមចំពោះកម្ពស់របស់ធ្នឹមអញ្ចឹងអានេះខ្ញុំសរសេរថាកម្ពស់របស់ធ្នឹមអញ្ចឹងបន្ទាប់មកទៀតយើងកំណត់ទទឹងរបស់ធ្នឹមបានន័យថាពទារបស់ធ្នឹមនេះយើងវាយធម្មតាដូចអឺ Unicode ទេទទឹងធ្នឹមអញ្ចឹងទទឹងធ្នឹមយើងតាំងដោយ B B បើងវងកញ្ចក់មកយើងចូលក្នុង matrix យើង select 2មកយើងចង់បានច្រើនយើង select ច្រើនប៉ុន្តែដោយសារយើងមានតែ2អញ្ញត្តិទេយើងយកតែ2មក 0.3 ទៅ 0.6 គុណឲ្យហាស់ហាស់អីគេហាស់មីនហាស់មីននេះយើងគុណឲ្យហាស់មីននេះអញ្ចឹងស្មើអញ្ចឹងនេះទវទារបស់ធ្នឹមរបស់យើងចន្លោះពី120ទៅ240ប៉ុន្តែទូទៅវទា120យើងកម្រមានឃើញធ្វើនៅស្រុកយើងឬក៏នៅស្រុកគេបើត្រាពលកម្មនឹងពងគេថោកគេប្រើភាគច្រើនគេប្រើ150 200 150ប៉ុន្តែមកនៅស្រុកយើងអត់ទេនៅស្រុកយើងគឺពទាផ្ដើមចេញពី200ហ្មងអញ្ចឹង20ខ្សែអញ្ចឹងហាស់ B min របស់យើងយើងសន្មត់ស្មើនឹង20 mm អញ្ចឹងធ្នឹមរបស់យើងនេះគឺយើងយកមកសិក្សានេះគឺ20ខ្សែសម្រាប់ប្រឡោះ5ម៉ែត្រនេះអញ្ចឹងគិតថាអ្នកទាំងអស់គ្នាទាន់ហើយបន្តមកទៀតយើងចាប់ផ្ដើមសិក្សាបន្ទុកដែលមានអំពើនៅលើធ្នឹមអញ្ចឹងទុកដែលមានអំពើលើធ្នឹមខ្ញុំ Ctrl C Ctrl V មកអញ្ចឹងខ្ញុំដាក់ថាបន្ទុកដែលមានអំពើលើធ្នឹមអញ្ចឹងទីហោនៅលើធ្នឹមយើងទុកអីគឺកបន្ទុកអិតអញ្ចឹងយើងដាក់ថាកណនីបន្ទុកអិតចុះទីហោធ្នឹមហ្នឹងយើងរៀបអិតនៅលើវាអញ្ចឹងកណនីបន្ទុករបស់អិតព្រោះនៅលើធ្នឹមមានមុនគេគឺអិតដែរចឹងនេះទុកជាងរបស់អិតអញ្ចឹងដើម្បីរកជាងអិតបានយើងត្រូវដឹងពីទំហំក៏ដូចជាការ៉េរបស់អិតសិនអញ្ចឹងសម្រាប់ទំហំរុនធម្មតាអិតរបស់យើងអិតអិតតាន់របស់យើងនឹងយើងមានទំហំរុនរបស់វាទំហំរុនអិតតាន់ចឹងអិតប្រហោងក៏មានរុនអិតតាន់ក៏មានរុនដែរជំនាន់មុនអិតតាន់រុនវាតូចប៉ុន្តែអិតប្រហោងរុនធំអញ្ចឹងអិតប្រហោងយើងគិតវាដករុនមកទីហោថាវាមាន4រុនអញ្ចឹងយើងតាំងវាដោយពាក្យថា vote ចុះ vote ស្មើនឹង30រុនរបស់វាគឺ3ហ៊ុន3ហ៊ុន3គុណនឹង3 30គុណ30គុណនឹងប្រវែងរបស់អិតអានេះទំហំរុន30គុណ30នេះទំហំរុនហើយប្រវែងរបស់អិតយើងគឺ100 90 mm ហើយបន្ទាប់មកទៀតគុណនឹង4រុនអញ្ចឹងស្មើស្មើនេះយើងអាចតាំងជាសង់ទីម៉ែត្រគីបចុះអញ្ចឹងនេះស្មើ684គីបអញ្ចឹង30 30គឺរុនហើយប្រវែងរបស់ឥដ្ឋគឺ190ហើយរុនទាំងអស់របស់ឥដ្ឋប្រហោងរបស់យើងនឹងគឺ4អញ្ចឹងវាស្មើនឹង684សង់ទីម៉ែត្រគីបអញ្ចឹងយើងគិតទៀតក្នុងជាងអានេះឥដ្ឋមួយដុំឥដ្ឋមួយដុំម៉ាស់មៀតវាប៉ុណ្ណឹងអញ្ចឹងក្នុងមួយឥដ្ឋជើងមួយការ៉េយើងរៀបអស់ប្រហែលដុំអញ្ចឹងឧទាហរណ៍អឺទម្ងន់ឥដ្ឋ10ខ្ញុំដាក់ថាទម្ងន់ឥដ្ឋ10ចុះទម្ងន់ឥដ្ឋ10អញ្ចឹងទម្ងន់ឥដ្ឋ10យើងតាំងដោយ W 10ស្មើបើវងកញ្ចក់មកក្នុងទម្ងន់10យើងវាកម្រាស់របស់វាគឺ120ទាំងសាច់បូកបើនេះថាឥដ្ឋទំហំឥដ្ឋ80 80បូក20 20សងខាងវា120 120ដករុនរបស់ឥដ្ឋនឹងចេញដកវ៉ូតដកវ៉ូតបន្ទាប់មកគុណអានេះយើងឃើញអឺម៉ាស់មានរបស់ឥដ្ឋហើយយើងគុណនឹងចំនួនដុំចំនួនដុំគឺឥដ្ឋ10របស់យើងគឺ55ដុំក្នុងមួយការ៉េមួយការ៉េបន្ទាប់មកយើងគុណនឹងម៉ាស់មៀតរបស់ឥដ្ឋម៉ាស់មៀតរបស់ឥដ្ឋហ្នឹងគឺ22គីឡូញូតុនក្នុងមួយគីបយើងយកហាក់ផាន1បាយអនិង material ផ្សេងផ្សេងដែលមានម៉ាស់មៀតប៉ុណ្ណឹងហើយសម្រាប់បេតុងគឺ25គីឡូញូតុនក្នុងមួយគីប sorry គីបហើយស្មើមកអញ្ចឹងនេះយើងបានហើយដាក់ថាគីឡូញូតុនក្នុងមួយការ៉េចុះនេះយើងគាត់បដូរຂະຫນាតពីប៉ាស្កាល់មកគីឡូញូតុនក្នុងមួយការ៉េណាអញ្ចឹងអឥដ្ឋ10របស់យើងផាកផែលនឹង 1.8 គីឡូញូតុនក្នុងមួយការ៉េចំពោះឥដ្ឋ20ឥដ្ឋ20ខ្ញុំសូម copy យកមកឥដ្ឋ20ដើម្បីរកវាបានខ្ញុំដូរលេខនេះទៅ20ដូរនេះទៅ20ដូចគ្នាវាលោតពណ៌បៃតងមិញដោយសារវាមានអញ្ញត្តិនេះនៅខាងលើអញ្ចឹងកាលណាយើងតាំងអាហ្នឹងទៀត market ជំនាន់មុនឬក៏ជំនាន់ក្រោយនេះវាប្រាប់ថាអញ្ញត្តិហ្នឹងគឺបានតាំងហើយហើយអញ្ចឹងវាគ្រាន់តែបង្ហាញអញ្ចឹងទេតែវាគិតឲ្យធម្មតាវាបារម្ភខ្លាចយើងយកតម្លៃលេខដដែលយកមកគិតតែបើយើងទុកតម្លៃលេខនឹងដដែលទេយើងអាចតាំងទៅវាលោតទៅវាទៅតែបើយើងថាអូអត់ទេទៅតាំងខុសគ្នាអញ្ចឹងយើងដូរមក20ឥដ្ឋ20ជាទូទៅទំហំឥដ្ឋគឺ88អញ្ចឹងគឺរៀបទៅអស់160 160គេទុកប្រហោងកណ្ដាលទៀតវា180ទុកប្រហោងកណ្ដាល2ហ៊ុនហើយបូកថែម2ហ៊ុនសងខាងទៀតទាំងអស់វា220អញ្ចឹង220ហើយចំនួនដុំក្នុងមួយការ៉េអាចថាយើងអស់110ដុំក្នុងមួយការ៉េចុះចឹងគុណនឹងម៉ាស់មៀតដូចគ្នាមកវាឃើញប៉ុណ្នេះ 3.1 ហើយអ្នកខ្លះបើសិនជាក្នុងការ apply យើងខ្ជិលគិតច្រើនយើងយក 1.8 គុណជា2ទៅឃើញអត់20ហើយយើងអត់ដករុនដកអីប៉ុន្តែនេះភាគច្រើនវាអស់តែ 3.1 គីឡូញូតុនក្នុងមួយការ៉េទេនឹងសម្រាប់អត់20ចឹងបន្ទាប់ពីយើងយករកអត់20ឃើញហើយយើងចាប់ផ្ដើមរកអីទៀតម៉ាស់មៀតបេតុងម៉ាស់មៀតបេតុងដូចខ្ញុំបញ្ជាក់គឺយើងតាំងហ្គាម៉ារបស់បេតុងហ្គាម៉ា G control sorry យើងតាំងហ្គាម៉ា C របស់បេតុងហ្នឹងគឺស្មើនឹង25គីឡូញូតុនក្នុងមួយគីបអញ្ចឹងបន្ទុកឥដ្ឋយើងរកឃើញហើយឥឡូវយើងរកទម្ងន់ផ្ទាល់ខ្លួនរបស់បេតុងវិញរបស់ធ្នឹមហ្នឹងណាចឹង Ctrl C Ctrl V ខ្ញុំសរសេរដាក់ថាទម្ងន់របស់ ធ្នឹមចុះចឹងទម្ងន់ធ្នឹមទម្ងន់ធ្នឹមហ្នឹងយើងចាប់ផ្ដើម WB sorry shift ទៅ font អង់គ្លេសតមក W ខ្ញុំតាំងដោយ WB ចុះ weight beam weight beam ស្មើនឹង B min គុណឲ្យ H min គុណឲ្យ gamma C ស្មើអានេះដាក់ថាគីឡូញូតុនក្នុង1ម៉ែត្រអានេះអឺទម្ងន់ធ្នឹមក្នុង1ម៉ែត្រអញ្ចឹងវា2គីឡូញូតុនក្នុងក្នុង1ម៉ែត្រអានឹងគឺជាទម្ងន់ផ្ទាល់ខ្លួនរបស់ធ្នឹមមុខកាត់ប៉ុណ្ណឹងអឺហាស់ប៉ុណ្ណឹងក្នុង1ម៉ែត្រវាស្មើនឹង2គីឡូញូតុនអញ្ចឹង2គីឡូញូតុនវា1ម៉ែត្រ200គីឡូ200គីឡូបន្ទាប់មកទៀតតមកទៀតអឺយើងសន្មត់ថាអាគាររបស់យើងនឹងគឺកម្ពស់ជាន់របស់វាសន្មត់អាគាររបស់យើងនឹងកម្ពស់ជាន់នេះខ្ញុំ control C មក control V កម្ពស់ជាន់របស់អាគារស៊ីបក្បៀសមកខ្ញុំដាក់ថាហាស់ស្មើនឹង3ម៉ែត្រកន្លះអញ្ចឹងពីជាន់ទី1ទៅជាន់ទី2ឧទាហរណ៍ចុះថា3ម៉ែត្រកន្លះឬក៏ពីជាន់ ground floor ទៅជាន់ទី1ហ្នឹង3ម៉ែត្រកន្លះអញ្ចឹងយើងចាប់ផ្ដើមរកទម្ងន់ឥដ្ឋដែលមានអំពើលើធ្នឹមហ្នឹងអញ្ចឹងទម្ងន់ឥដ្ឋ20ទម្ងន់ជាងឥដ្ឋ20ហ្នឹងព្រោះយើងត្រូវបំលែងវាទៅជាម៉ែត្រដែរព្រោះឥដ្ឋយើងត្រូវ apply វាជា linear មិនមែនជាបន្ទុកបរិស្មើទេមិនមែនទុកជា surface ជាផ្ទៃនៅលើផ្ទៃទេគឺយើងត្រូវបំលែងវាទៅជា linear អញ្ចឹងអានេះខ្ញុំដាក់ថាទម្ងន់ជញ្ជាំងឥដ្ឋ20 sorry អឺពេលដែលយើងសេវានៅគៀកគ្នាចេះវាអត់ស្គាល់ជើងវាយកជើងអាខាងមុខមកអញ្ចឹងខ្ញុំសុំដក clear តិចចេញទម្ងន់ជាងឥដ្ឋ20ដែលត្រូវ apply ទៅលើអឺធ្នឹមព្រោះយើងត្រូវបំលែងវាទៅជា linear អញ្ចឹង WB 20ស្មើស្មើនឹងយើងយកហាស់កម្ពស់ធ្នឹមដកហាស់មីនអកម្ពស់អាគារសរុបដកហាស់មីនមកបន្ទាប់មកទៀតគុណនឹងមៀតគុណនឹងនេះទម្ងន់មៀតរបស់ធ្នឹមដែលយើងមានហ្នឹងគឺ WB គុណនឹងទម្ងន់ធ្នឹមក្នុង1ម៉ែត្រអញ្ចឹងស្មើអានេះគីឡូញូតុនក្នុង1ម៉ែត្រអញ្ចឹងអឺក្នុង1ម៉ែត្រអឺប្រវែង5ម៉ែត្រហ្នឹងគឺអឺឈប់ខ្ញុំសុំមើលបន្តិចហាស់ដកហាស់ B ហាស់ដកហាស់មីនវាគួរវាត្រូវចេញគីឡូញូតុនក្នុងម៉ែត្រចាំតិចខ្ញុំសុំមើលបន្តិចអូត្រូវហើយអានេះយកកម្ពស់ហាស់ដកហាស់មីនដកកម្ពស់ធ្នឹមទៅយើងនៅសល់តែកម្ពស់របស់ឥដ្ឋទេអញ្ចឹងអានេះ W 20ឥដ្ឋអញ្ចឹងនេះវាឃើញប្រហែលជា9.873គីឡូញូតុនក្នុង1ម៉ែត្រអញ្ចឹងអញ្ចឹងឥដ្ឋ20កម្ពស់ហាស់3ម៉ែត្រកន្លះដកហាស់មីនទៅវាដកអស់4ទឹកអញ្ចឹង3ម៉ែត្រកន្លះដក4ទឹកអញ្ចឹងកម្ពស់អញ្ចឹង3ម៉ែត្រមួយទឹកនេះសម្រាប់ឥដ្ឋ20គឺស្មើនឹង8.59គីឡូញូតុនក្នុង1ម៉ែត្រអញ្ចឹងវាស្មើនឹង850គីឡូក្នុង1ម៉ែត្រតបមកទៀតអឺយើងគិតទៅលើបន្ទុកកម្រាលខណ្ឌដែលមានអំពើលើលើធ្នឹមហ្នឹងអញ្ចឹងធ្នឹមជាទូទៅគឺយើងចែកលោតជាមុំ45យើងចែក45មក45មក បើសិនជាធ្នឹមយើងជាចតុកោណកែងបែបនេះគឺមួយខាងជាចតុកោណភ្នាយមួយខាងជាត្រីកោណតែបើធ្នឹមយើងការ៉េគឺត្រីកោណទាំងអស់អញ្ចឹងដើម្បីចែកបំលែងមេគុណចតុកោណភ្នាយយើងមានរូបមន្តនេះមួយយើងមានរូបមន្តនេះមួយខ្ញុំដោយសារខ្ញុំអត់វាយចូលខ្ញុំសុំ copy ហើយអ្នកទាំងអស់គ្នាអាចយកវាមកធ្វើតាម LB នេះខ្ញុំដូរមក LB នេះការស្មើនឹង1ដល់2 alpha ការ៉េបូក alpha គីបអាហ្នឹងរូបមន្តបំលែងមេគុណចតុកោណភ្នាយឬត្រីកោណអញ្ចឹង alpha របស់យើងហ្នឹងស្មើនឹង5ម៉ែត្រចែកជា2នៅលើ LB នៅលើប្រវែងវែងហ្នឹង5ម៉ែត្រគឺ5ម៉ែត្រនេះបាតគុណនឹងកម្ពស់ចែកជា2អញ្ចឹង5ម៉ែត្រចែកនឹង2លើ LB អានេះដូចគ្នា2ម៉ែត្រចែកជា2លើ LB ដោយសារទិសជ្រុងខាងនេះវា4ម៉ែត្រអញ្ចឹងយើងរកកម្ពស់វាទៅវាស្មើនឹងបាតគុណកម្ពស់ចែកជា2អញ្ចឹងការ B យើងស្មើប៉ុណ្ណឹងការ B' ស្មើប៉ុណ្នេះបន្ទាប់មកទៀតយើងកំណត់ dead load នៅលើកម្រាលខណ្ឌ dead load លើកម្រាលខណ្ឌទីហោថាសប្តាហ៍មុនយើងប្រមូលបានទីហោថា dead load ទាំងអស់មានការ៉ូ by R ពីដាន petition នេះទៅវាឃើញ 5.6 គីឡូញូតុនក្នុង1ការ៉េទីហោចុះអានេះខ្ញុំអត់វាយថែមខ្ញុំ copy យកមកដាក់អញ្ចឹងហើយសម្រាប់បន្ទុក line load សម្រាប់អគារស្នាក់នៅគឺយើង copy ចេញពីអាយើងប្រមូលបន្ទុកលើ slab មកទីហោថា 1.92 គីឡូញូតុនក្នុង1ការ៉េអញ្ចឹងដើម្បីរកបន្ទុកដែលបញ្ជូនពី slab មកលើកម្រាលខណ្ឌមកលើធ្នឹមនឹងបានយើងបំលែងមេគុណដោយប្រើមេគុណនេះព្រោះមេគុណពកាខាងលើយើងរកឃើញហើយអញ្ចឹងអានេះយើងតាំងដោយ W B 20អូ sorry WB ហើយនេះ WB B20 នេះ WB គឺមៀតបោះធ្នឹម WB 20គឺអានេះទម្ងន់បោះធ្នឹមក្នុង1ម៉ែត្រអានេះទម្ងន់បោះជញ្ជាំងឥដ្ឋ20ហើយបូកជាមួយនឹង dead load គុណនឹង5ចែក2គុណ KB បានន័យថាបាតគុណកម្ពស់ចែកជា2ម៉ាស់កលាផ្ទៃរបស់ចតុកោណភ្នាយអានេះក៏ដូចគ្នាសម្រាប់ dead load ហើយអានេះសម្រាប់ live load អញ្ចឹងម៉ាស់មៀតរបស់វាហ្នឹងគឺស្មើនឹង 23.829 គីឡូញូតុនក្នុង1ម៉ែត្រអានេះសម្រាប់ dead load ដែលមានអំពើនៅលើធ្នឹមរបស់យើងបន្ទាប់មកទៀតសម្រាប់ live load live load live load ដូចគ្នា LL ស្មើ5លើ2បាតគុណនឹងអាកម្ពស់នេះចែកជា2ហើយបាតគុណនឹងកម្ពស់បោះចតុកោណគ្នាមួយគ្នាទៀតចែកជា2អញ្ចឹងឃើញប៉ុណ្ណនេះអញ្ចឹងដើម្បីរកបន្ទុកធ្នឹមសរុបគឺយើងយកលោតទាំងអស់បូកបញ្ចូលគ្នាមកអានេះខ្ញុំសុំ copy ដាក់សារដដែលអញ្ចឹងបន្ទុកសរុបដែលមានពើលើធ្នឹមគឺ W total ស្មើនឹង W dead load បូក WLA ស្មើប៉ុណ្ណនេះហើយជាក់ស្ដែងយើងត្រូវបូកជាមួយនឹងអីទៀតអ self weight ហើយអញ្ចឹងទម្ងន់សរុបចុងក្រោយរបស់វាដែលមានពើលើធ្នឹមទាំងតួធ្នឹមរបស់វាហ្នឹងគឺប្រហែលជា2តោន8ក្នុង1ម៉ែត្រវាធ្ងន់គួរសមដែរអញ្ចឹងសម្រាប់មេរៀននៃការប្រមូលបន្ទុកធ្នឹមមានប៉ុណ្ណឹងខ្ញុំធ្វើយ៉ាងកាត់តិចចុងក្រោយដោយសារវីដេអូយើងយ៉ាងវែងដែរប៉ុន្តែសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់បើអត់ទាន់ប្រហែលជាកន្លែងមេគុណបំលែងនេះប៉ុន្តែអាហ្នឹងយើងព្យាយាមមើលរូបដើម្បីយើងបំលែងទម្ងន់មៀតកលាផ្ទៃ slab ដែលមានរាងចតុកោណភ្នាយមកលើធ្នឹមយើងបំលែងដោយប្រើរូបមន្តហ្នឹងបាតគុណកម្ពស់ចែកជា2បាតតូចបូកបាតធំគុណនឹងកម្ពស់ចែកជា2ទៅឃើញនេះហើយឃើញកលាផ្ទៃរបស់វាដែលបរិយាជាម៉ែត្រនៅលើ ធ្នឹមហើយអញ្ចឹងអឺសម្រាប់វីដេអូនេះមានប៉ុណ្ណឹងជួបគ្នានៅវីដេអូបន្ទាប់តាក់ទងជាមួយនឹងការប្រមូលបន្ទុកដែលមានអំពើលើសសរម្ដងអរគុណជួបគ្នាវីដេអូក្រោយ។